ខ្ញុំសូមគោរពសម្តេចអាយដាមលោកជំទាវលោកលោកស្រីនៃកញ្ញាជាទីគោរពនិងជាទីរាប់អាននៅខ្ញុំអង្គថាភាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីមានកិច្ចយុទ្ធថ្ងៃនេះជម្រាបជូនថាក្រសួងកិច្ចការនារីផ្ដួចផ្ដើមកម្មវិធីថ្មីដែលមានឈ្មោះថាកិច្ចសន្ទនានារីរតនៈដែលនឹងផ្សព្វផ្សាយតាមប្រព័ន្ធបណ្ដាញសង្គមនិងបណ្ដាញ Digital ដោយសារថាយើងបច្ចុប្បន្នរស់នៅក្នុងសង្គមក្នុងយុគសម័យ Digital ប្រើប្រាស់ប្រព័ន្ធ Digital នេះជារូបភាពទំនើបនៃកម្មវិធីថ្មីក្នុងអំឡុងនៃការរីករាលដាលនៃជំងឺ Covid នេះដែលតម្រូវឲ្យមានគម្លាតសុវត្ថិភាពការប្រើប្រាស់ប្រព័ន្ធ Digital ជាតម្រូវការចាំបាច់ប្រធានបទដែលបញ្ចូលក្នុងកិច្ចសន្ទនានារីរតនៈផ្អែកទៅលើវិស័យ6ទី1ពាក់ព័ន្ធទៅលើការលើកកម្ពស់ការអប់រំរបស់ស្ត្រីនិងក្មេងស្រីសង្គមទំនើបពេលបច្ចុប្បន្នតម្រូវឲ្យមានធនធានមនុស្សដែលមានសមត្ថភាពស្ត្រីនិងក្មេងស្រីជាធនធានមនុស្សដែលមានចំនួនពាក់កណ្ដាលនៅក្នុងសង្គមពិភពលោកក៏ដោយសង្គមខ្មែរក៏ដោយត្រូវអភិវឌ្ឍសមត្ថភាពរបស់ខ្លួនជំនាញរបស់ខ្លួនចំណេះដឹងរបស់ខ្លួនដើម្បីក្លាយទៅជាធនធានដែលមានតម្លៃនិងអាចប្រកួតប្រជែងនៅក្នុងសង្គមក៏ដូចនៅក្នុងឆាកអន្តរជាតិប្រធានបទទី2ពាក់ព័ន្ធទៅលើការលើកកម្ពស់សុខភាពរបស់ស្ត្រីនិងក្មេងស្រីដែលមានសុខភាពល្អជាធនធានដែលយើងចង់បាននៅក្នុងសង្គមដើម្បីបង្កើនផលិតភាពដើម្បីបង្កើនភាពសុខដុមរមនានៅក្នុងសង្គមអាស្រ័យហេតុនេះចំពោះស្ត្រីនិងក្មេងស្រីយើងត្រូវតែថែរក្សានិងការពារសុខភាពរបស់គេឲ្យល្អហើយជាពិសេសសុខភាពបន្តពូជប្រធានបទទី3ពាក់ព័ន្ធទៅលើកិច្ចការពារផ្លូវច្បាប់សង្គមពេលបច្ចុប្បន្ននេះនៅក្នុងប្រទេសកម្ពុជាក៏ដូចនៅក្នុងសកលលោកជួបប្រទះវិបត្តិមួយសំខាន់ពាក់ព័ន្ធទៅលើអំពើហិង្សាទៅលើស្ត្រីនិងក្មេងស្រីសង្គមនីមួយៗនិងរដ្ឋាភិបាលនៅក្នុងប្រទេសនីមួយៗត្រូវតែរកមជ្ឈបាយមានវិធានការគោលនយោបាយនិងច្បាប់ដើម្បីធានាកិច្ចការពារឲ្យទាន់ពេលវេលាជូនស្ត្រីនិងក្មេងស្រីដែលរងគ្រោះដោយអំពើហិង្សានៅក្នុងសង្គមរបស់ខ្លួនប្រធានបទទី4ពាក់ព័ន្ធទៅលើភាពជាអ្នកដឹកនាំក្នុងវិស័យសាធារណៈនិងនយោបាយក្នុងការអភិវឌ្ឍប្រកបដោយចីរភាពនិងបរិយាបន្នគោលដៅអភិវឌ្ឍប្រកបដោយចីរភាពដែលប្រទេសកម្ពុជាបានចុះហត្ថលេខាកន្លងមកក្នុងឆ្នាំ2015តម្រូវឲ្យបុរសនិងស្ត្រីចូលរួមនៅក្នុងសេចក្តីសម្រេចទៅលើវាសនារបស់សង្គមគ្រួសារសង្គមសហគមន៍របស់គាត់និងសង្គមជាតិប្រធានបទទី5ពាក់ព័ន្ធទៅលើការបញ្ជ្រាប gender នៅក្នុងការផ្លាប់ដូរអាកាសធាតុយើងដឹងហើយថាពេលបច្ចុប្បន្នអាកាសធាតុកាន់តែក្តៅទៅដែលមានផលប៉ះពាល់ទៅលើធម្មជាតិទៅលើកសិកម្មសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជារំពឹងមួយចំនួនទៅលើវិស័យកសិកម្មហើយយើងដឹងហើយថាបច្ចុប្បន្ននេះស្ត្រីចូលរួមយ៉ាងសកម្មនៅក្នុងវិស័យកសិកម្មក៏ដោយក្នុងការការពារបរិស្ថានអាស្រ័យហេតុនេះស្ត្រីត្រូវតែទទួលបានចំណេះដឹងនិងព័ត៌មានពាក់ព័ន្ធទៅលើភាពបន្សំរបស់ខ្លួនទៅនឹងការប្រែប្រួលអាកាសធាតុការប្រែប្រួលក្នុងការអភិវឌ្ឍបរិស្ថានយើងនេះប្រធានបទទី6ការបង្កើនភាពអង់អាចផ្នែកសេដ្ឋកិច្ចរបស់ស្ត្រីនិងផ្ដល់លទ្ធភាពឲ្យស្ត្រីអាចទទួលបានឯករាជ្យភាពក្នុងជីវិតរបស់គេអាចបង្កើនលទ្ធភាពក្នុងការជ្រើសរើសការងារនិងសកម្មភាពសេដ្ឋកិច្ចដែលគាត់ចង់ធ្វើហើយនឹងកាត់បន្ថយភាពងាយរងគ្រោះរបស់ស្ត្រីកាត់បន្ថយភាពក្រីក្រហើយនឹងលើកកម្ពស់ជីវភាពរស់នៅរបស់ស្ត្រីក្នុងក្រុមគ្រួសារប្រធានបទទាំង6នេះមានសារៈសំខាន់ចំពោះសង្គមហើយខ្ញុំមានជំនឿថាសាធារណជននឹងចូលរួមផ្ដល់ជាមតិយោបល់អាចទំនាក់ទំនងជាមួយនឹងយើងខ្ញុំតាមរយៈសំណួរឬ comment នៅក្នុងបណ្ដាញសង្គមឬបណ្ដាញ Digital ហើយយើងខ្ញុំនឹងខិតខំឆ្លើយតបទៅវិញហើយខ្ញុំសូមជម្រាបផងដែរថាពេលណាប្រធានបទណាលើកបានច្រើនពីសាធារណជនយើងអាចរៀបចំអាចអញ្ជើញវាគ្មិនមួយរូបលោកមកបកស្រាយឲ្យបានស៊ីជម្រៅនៅលើកង្វល់របស់សាធារណជនផងដែរនេះជាភាពសកម្មក្នុងការទំនាក់ទំនងរវាងក្រសួងនិងសាធារណជនខ្ញុំមានជំនឿថាកិច្ចសន្ទនានារីរតនៈដែលមានរូបភាពថ្មីទំនើបតាមប្រព័ន្ធ Digital នេះនឹងទទួលការ
จับอารมณ์ปีสาธารณชนหนึ่งตัวการความต่อปีสาธารณชนยังคงสังคมท่าการเงินนี่หนึ่งตัวบ้านจุกจี้ตามสิ่งใดลงปึงตุกดำใบเอาไว้ดำใบสุขมาลเพียบอสังคมดำใบเพียบสุขดมรมเนียบอสังคมหนึ่งเพียบริจมรอบอสังคมสำหรับสตรีหนึ่งบรอหนึ่งกรมกรุษาบอแหน่แตงปีมนุษย์มันชอบชมส้มกรุบจุนปอจุนตาไอสำดักไอดอมโลกจุ่มเตี้ยโลกลูกใส่ในยังไงเนี้ยสู้มาจูบประเทศใต้สกิดได้ซอกสกิดได้จำร้านพร้อมตั้งแต่ตัวบ้านจุกจีในท้องชีวิตจะสู้ออกก้น